បាទគ្រប់ជំរាបសួរពុកម៉ែបងប្អូនបាទលោកអ៊ំលោកពូដែលជាប្រិមិត្តបាទសុខហេងទាំងចាស់ទាំងថ្មីបាទទូទាំង25ខេត្តក្រុងអ៊ំពុំមិញណាបាទថ្ងៃនេះខ្ញុំលើកយកប្រភេទ Lucy LX407 បាទមកគ្រឿងទៀតហើយបាទប្រភេទឡានមូលប្រភេទឡានសនុំបាទអត់មានប្រវត្តិបុកកឡាប់កាត់តឬក៏ស្ងោដូរពណ៌ទេហើយជាមួយនឹងពណ៌មកគ្រឿងនេះគឺប្រភេទពណ៌ពេញនិយមបាទដែលសេរីឥឡូវនឹងតែម្ដងបងប្អូនបាទឡាននេះគឺប្រភេទពណ៌ប្រផេះបងប្អូនណាបាទប្រផេះលាយយើងថាប្រភេទប្រផេះប្រែពណ៌បងប្អូនបាទហើយទើបតែទិញបានពីអ្នកប្រើផ្ទាល់ផ្ទាល់បងប្អូនបាទ470សេរីឆ្នាំផលិតឆ្នាំ98បាទជាមួយនឹងភិនភាកឡានអត់មានប្រវត្តិបុកកឡាប់បាទកាត់តស្ងោដូរពណ៌ទេហើយជាមួយនឹងឃ្លាំងក៏មានការធានាជូនឡានអត់មានកឡាប់កាត់តឬក៏ស្ងោដូរពណ៌បងប្អូនណាបាទប្រភេទទឹកថ្នាំពណ៌ស៊ីនបងប្អូនណាបាទប្រភេទទឹកថ្នាំពណ៌ស៊ីនហើយឡាននេះដែរលេងជាមួយនឹងយ៉ាន់ហើយបាទប្រភេទយ៉ាន់507សបកអីក៏នៅបាទថ្មីដែរបងប្អូនណាបាទសបកនៅថ្មីមែនតើបាទអញ្ចឹងបងប្អូនណាចង់បានឡានលេងចង់បានឡានតុបតែងចង់បានឡានដែលលក់មានការធានាត្រឹមត្រូវពីឃ្លាំងបងប្អូនកុំភ្លេចជាមួយនឹងបាទឃ្លាំងសុខហេងបងប្អូនណាបាទមកមើលទាំងអស់គ្នាមួយសបកបាទសបកថ្មីបាទសបកនៅថ្មីទាំង4គ្រាប់តែម្ដងហើយទឹកថ្នាំវិញស្អាតមកជុំបងប្អូនណាអត់មានឆ្កូតអត់មានស្នាមទេបាទពុកម៉ែបងប្អូនដែលបន្តតាមដានបាទកុំភ្លេចជួយ Share បាទវីដេអូនេះផងបាទដើម្បីបាទធ្វើការចែករំលែកទៅបងប្អូនយើងទាំងអស់គ្នាសម្រាប់បងប្អូនដែលស្វែងរកឡានបាទតម្លៃធូរចង់បានប្រភេទឡានខ្ពស់ចង់បានប្រភេទឡានតលាយបាទដែលខ្ញុំបាទទើបតែរៀបចំតុបតែងសម្អាតប៉ូលីឲ្យមកស្អាតតែម្ដងបងប្អូនបាទហើយជាមួយនឹងរូបរាងភិនភាកឡានដូចអ៊ំពុំមីងបានឃើញចឹងបាទទាំងទឹកថ្នាំស្អាតស្មើអត់មានឆ្កូតអត់មានស្នាមបាទស្ទប់មុខក្រោយនៅស៊ីនបាទយ៉ាន់លេងហើយបាទកញ្ចក់វិញគឺប្រភេទកញ្ចក់ UV ហើយកូតកញ្ចក់នៅស៊ីនមកជុំបងប្អូនបាទកូតកញ្ចក់វិញនៅស៊ីនមកជុំអត់មានបាត់កូតកញ្ចក់ណាមួយទេបងប្អូនណាបាទនេះមើលកូតកញ្ចក់វិញបាទនៅស៊ីនមកជុំបងប្អូនណាបាទកូតកញ្ចក់នៅស៊ីនមកជុំបាទអត់មានបាត់កូតកញ្ចក់ណាមួយទេបងប្អូនណាបាទនៅសំណុំទាំងអស់បាទហើយបើពុកម៉ែបងប្អូនបាទមិនអស់ចិត្តទេអាចចំណាយពេលនិងអញ្ជើញមកមើលឡានដល់ឃ្លាំងបាទដល់ការ៉ាសផ្ទាល់ណាបាទជាមួយនឹងទីតាំងឃ្លាំងបាទស្ថិតនៅបាទសង្កាត់ចំចៅខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញយើងនឹងតែម្ដងបាទអញ្ចឹងបងប្អូនណាចំណាយលុយទិញឡានបាទអាចឡើងមកមើលឡានដល់ឃ្លាំងមកមើលឡានដល់ការ៉ាសផ្ទាល់បាទអាចឆែកមើលដល់ផ្ទាល់អាចសាក់នឹងតេស្តជាមួយនឹងឡានដែលផ្ទាល់មុននឹងពុកម៉ែបងប្អូនបាទសម្រាប់ចិត្តបាក់ក្នុងការទិញឡានបាទហើយពុកម៉ែបងប្អូនជាមួយនឹងការលក់វិញគឺឃ្លាំងក៏មានការធានាត្រឹមត្រូវបាទពាក់ព័ន្ធជាមួយនឹងឡានបាទកាត់តឬក៏ឡានឯកសារគ្រប់ផងដែរបាទគឺធានាជូនណាបាទធានាជូនឡានអត់កាត់តជួយជាមួយនឹងការធានាលើឡានដែលមានឯកសារគ្រប់បាទហើយភិនភាកឡានដោយអ៊ំពូមីងបានឃើញចឹងបាទទឹកថ្នាំឲ្យអត់មានឆ្កូតអត់មានស្នាមទេបាទទឹកថ្នាំហើយប្រភេទឡានខ្ពស់ឆ្លាស់បាទតលាយមែនតើពុកម៉ែបងប្អូនណាអញ្ចឹងបងប្អូនអ៊ំពុំមីងដែលមានបំណងបាទនឹងស្វែងរកឡានបាទប្រភេទខ្ពស់បាទស្វែងរកឡានប្រភេទតលាយបាទប្រភេទឡានសាច់ដៃស្អាតឡានអត់មានប្រវត្តិបុកកឡាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍អាចមកមើលបានបាទជាមួយនឹងបាទទីតាំងឃ្លាំងសុខហេងបាទមានឡានច្រើនប្រភេទសម្រាប់បងប្អូនអាចអញ្ជើញមកមើលឡានបាទសាក់និងតេស្តបាទឡានដោយផ្ទាល់ទៅម្ដងបាទធានាឡានស្អាតឯកសារគ្រប់ធានាថាពុកម៉ែបងប្អូនចំណាយពេលអញ្ជើញមកមើលឡានដឹងតែត្រូវចិត្តដឹងថា
ពេញចិត្តតែម្ដងពុកម៉ែបងប្អូនណាបាទដឹងតែពេញចិត្តតែម្ដងបាទអញ្ចឹងសូមពុកម៉ែបងប្អូនបាទកុំភ្លេចណាជួយ share មួយបាទដើម្បីចែករំលែកបាទវីដេអូនេះដែរទៅបងប្អូនយើងទាំងអស់គ្នាតែម្ដងបាទបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកខាងបាទប្លុកម៉ាស៊ីនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនបាទឥឡូវខ្ញុំមកធ្វើការបង្ហាញបាទផ្នែកបាទខាងប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីនដែលខ្ញុំកំពុងតែថតនេះហើយកំពុងតែធ្វើការបង្ហាញនេះគឺបញ្ជាក់ប្រាប់បងប្អូនថាជាធ្នឹមស៊ីនដែលមិនទាន់មានប្រវត្តិបុកប៉ះទេណាបាទជាមួយនឹងភ្លីក្លុកកលៀតទាំងស្រុងបាទគឺมันមានប្រវត្តិបុកប៉ះទេបាទគឺនៅធ្នឹមស៊ីនហើយអាគួយវិញនៅភ្លើងខ្លាំងបាទថ្មីទេបងប្អូនណាបាទនៅភ្លើងខ្លាំងបាទសាច់ដៃក្លុកកលៀតនេះនៅស្អាតទាំងអស់បងប្អូនបាទប្រព័ន្ធភ្លើងគ្រឿងជាប់ប្រព័ន្ធប៊ូមឡើងចុះប្រព័ន្ធភ្លើងទាំងអស់នៅដំណើរការល្អតែម្ដងបាទហើយជាមួយនឹងគម្របម៉ាស៊ីនអីគឺនៅស្អាតបាទនៅគម្របម៉ាស៊ីនស៊ីនម៉ាស៊ីនសំណុំទាំងអស់បាទបងប្អូនបាទនៅអែមមែនតើបាទឡាននេះយូរមិនភិនភាកវិញនៅសំណុំចូល 90% បងប្អូនបាទដោយសារឡាននេះគឺប្រភេទឡានម្ចាស់គាត់អ្នកប្រើផ្ទាល់បាទឡានគាត់ប្រើថែបាទហើយប្រភេទឡាននេះពុកម៉ែបងប្អូនខ្ញុំបញ្ជាក់ជូនភាកច្រើនអ្នកដែលប្រើឡាននេះភាកច្រើនគឺអ្នកដែលគេអ្នកធូធាអញ្ចឹងសម្រាប់ឡានដែលគេអ្នកធូធាគេប្រើឡានថែបាទគេប្រើឡានល្អអញ្ចឹងគុណភាពឡានក៏នៅល្អតាមនឹងដែរបងប្អូនណាបាទបាទបងប្អូនបាទឥឡូវខ្ញុំទៅបង្ហាញផ្នែកគ្រឿងក្នុងបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញគ្រឿងក្នុងទៀតហើយបាទមកមើលទាំងអស់គ្នាបងប្អូនណាបាទតាមដានទាំងអស់គ្នាជាមួយនឹងភិនភាកឡានបាទទាំងស្រុងដែលខ្ញុំបានធ្វើការថតនិងបង្ហាញជូនអ៊ំពុមីងណាបាទជាមួយនឹងភិនភាកឡាននេះបងប្អូនប្រភេទក្នុងលឿងបាទជាមួយនឹងកង់តាក់ចុចកញ្ចក់បាទនៅដំណើរការល្អហើយប្រភេទស្បែកបាទនៅស្អាតអស់បងប្អូនណាបាទស្បែកហើយនឹងប្រភេទគ្រឿងក្នុងសាច់តាបលោហើយគឺនៅស្អាតតែម្ដងបងប្អូនណាពុកម៉ែបងប្អូនបាទអាចនឹងមកមើលផ្ទាល់ជាក់ស្ដែងបាទឡាននេះពុកម៉ែបងប្អូននឹងតែពេញចិត្តតែម្ដងបងប្អូនណាប្រភេទក្នុងលឿងកៅអីស្រោមពុកអីនៅថ្មីទាំងអស់បងប្អូនណាបាទកៅអីស្រោមពុកនៅថ្មីទាំងអស់ប្រភេទក្នុងលឿងបាទមានទាំងកាមេរ៉ាជើង VIP លេងឲ្យមកស្អាតបាទកាមេរ៉ាជើង VIP ហើយជាមួយនឹងកង់តាក់ចុចកៅអីបាទនៅដើរនៅដំណើរការប្រភេទពុកបាទស្បែកទាំងមុខទាំងក្រោយឲ្យមកឈុតបងប្អូនណាបាទប្រភេទពុកស្បែកបាទទាំងមុខទាំងក្រោយឲ្យមកឈុតតែម្ដងបាទមកមើលទាំងអស់គ្នាហើយម៉ាស៊ីនត្រជាក់វិញបាទត្រជាក់លងាបាទម៉ាស៊ីនត្រជាក់លងាបាទហើយប្រភេទដបូលបើកបាទសាច់ដបូលនៅស្អាតបងប្អូនណាបាទសាច់ដបូលនេះនៅស្អាតមែនតើបាទទាំងក្នុងទាំងក្រៅមកជុំបាទឡាននេះអត់ទាន់មានបញ្ហាខូចខាតទេបាទគ្រឿងក្នុងគ្រឿងក្រៅគឺនៅស្អាតមែនតើណាបាទគ្រឿងក្នុងគ្រឿងក្រៅគឺនៅស្អាតបាទប្រភេទពុកស្បែកហើយបងប្អូនណាបាទប្រភេទពុកស្បែកហើយតលាយមែនតើណាអង្គពូមីងណាបាទប្រភេទឡាននេះតលាយមែនតើអង្គពូមីងបាទរកការធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយវិញគឺផាសុកភាពតែម្ដងបងប្អូនបាទហើយមកមើលខាងក្នុងបងប្អូនបាទជាមួយនឹងផ្នែកជាប់ខាងក្រោមបងប្អូនណាបាទតែមនៅស៊ីនរបស់បងប្អូនបាទមកមើលតែមនៅស៊ីនរបស់បងប្អូនណាបាទបច្ចៈថាឡាននេះគឺម្ចាស់មុនគាត់ប្រើថែបាទគាត់ប្រើធ្នមមែនតើបងប្អូនណាបាទគាត់ប្រើថែបាទជាមួយនឹងប្រអប់ដាក់កែវទឹកកែវភេសជ្ជៈបាទជាមួយនឹងប្រអប់អីវ៉ាន់នេះនៅស្អាតបងប្អូនណាបាទប្រអប់អីវ៉ាន់ជាមួយនឹងមុខមញ្ញីអីនៅស្អាតណាពុកម៉ែបងប្អូនអើយបាទឡាននេះមុខមញ្ញីអីនៅស្អាតពងសុវត្ថិភាពបាទអីនៅដំណើរការល្អទាំងអស់តែម្ដងបាទបាទឥឡូវខ្ញុំមកបង្ហាញបាទផ្នែកខាងក្រោយបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតហើយបាទជាមួយនឹងគ្រឿងជ័រសាច់អញ្ចាំងបាទគ្រឿងក្នុងក្លុកកលៀតអីនៅស្អាតមែនតើណាអ៊ំពូមីងណាបាទប្រភេទក្នុងលឿងយើងមើលទៅពេញផ្នែកតែម្ដងបងប្រភេទក្នុងលឿងពុកម៉ែបងប្អូនណាយើងមើលទៅពេញផ្នែកតែម្ដងបាទជាមួយនឹងគ្រឿងក្នុង
បាទការដេកគွာខាងក្នុងនេះមកខ្ចីបាទហើយសរមពូកម្រជើងបាទមកស្អាតអស់ហើយពុកម៉ែបងប្អូនហើយអត់មានចាំបាច់ទៅចំណាយពេលទៅរៀបចំតុបតែងថែមថយទេណាពុកម៉ែបងប្អូនជាមួយនឹងឡាននេះគឺដូចខ្ញុំបាទបង្ហាញអញ្ចឹងជាមួយនឹងផិនភាកឡានស្អាតឡានថ្មីឡានសនំតែម្ដងបងប្អូនបាទបាទហើយឆ្លាស់ទលាយមែនតើណាអ៊ំពូមីងបាទឡាននេះឆ្លាស់ទលាយមែនតើបាទឥឡូវខ្ញុំទៅបង្ហាញខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនឥឡូវនេះខ្ញុំមកបង្ហាញផ្នែកខាងគូតក្រោយបងប្អូនណាបាទខាងគូតក្រោយហ្នឹងក៏ទលាយបាទឆ្លាស់មែនតើបងប្អូនបាទកាមេរ៉ាបាទ VIP លេងហើយមកស្អាតតែម្ដងបាទបាទកាមេរ៉ាបាទ VIP ឲ្យគឺក្នុងក្អីពុកឲ្យធំធំឆ្លាស់ទលាយណាបងប្អូនអើយបាទនេះមើលទៅក្នុងបងប្អូនអើយបាទទលាយមែនតើណាអ៊ំពូមីងណាបាទបាទអញ្ចឹងសម្រាប់បងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តដែលកំពុងតែស្វែងរកឡានណាគុំភ្លេចបាទពេញចិត្តអាចសែមួយសែមួយបងប្អូនណាបាទ